មកដឹងពីសភាពមហារីកដ៏ធุนធ្ងររបស់តារាសម្ដែងនិងជាតារាចម្រៀងអ្នកនាងសិនអូដងផូឡាដែលកំពុងតែស្ថិតក្នុងក្តីបារម្ភក្រោយពីជំងឺមហារីកមួយនេះឈានដល់ដំណាក់កាលទី4 nal pom tuan dang tha ta ta latta phol knong ka pchiebal ta nung chuoy oy nean chlong phot rưh muoy yang na ne lai tieh dara poa demien c cimreu nung chbab loat teasana phiep yon chein kmei roal sapada leu kamvithi sastrafiem krom tae 5 dollar knong muoy khae mean ka phnyak phal muntek te bon tob pi nean sen odom phola ហើយត្រូវគេស្គាល់ថាគឺជាតារាចម្រៀងនិងជាតារាសម្ដែងជាងចាស់មួយរូបស្រាប់តែទំលាយឲ្យដឹងថាអ្នកនាងបានកើតជំងឺមហារាកហើយមិនមែនទៅកើតថ្មីថ្មីនោះទេប៉ុន្តែគឺកើតក្នុងដំណាក់កាលទី4ទៅហើយដែលគេហៅយ៉ាងคลៃថាជាដំណាក់កាលចុងក្រោយនៃជំងឺមហារាកនោះអ្នកនាងត្រូវបានគេទំលាយថាសម្ងំកើតជំងឺមហារាកមួយនេះជាយូរមកហើយប៉ុន្តែមិនដែលបង្ហោះឲ្យដឹងជាសាធារណៈនោះទេដោយសារតែអ្នកនាងហាក់បាក់ទឹកចិត្ត ក្រោយពេលដឹងថាខ្លួនកើតផងនឹងម្យ៉ាងមកពីអ្នកនាងមិនចង់ឲ្យមានអ្នកដឹងលឺច្រើនថាអ្នកនាងកំពុងផ្ទុកនៅជំងឺដ៏កាចសាហាវនេះផងយោងតាមការបញ្ជាក់ពីក្រមគ្រូសាអ្នកនាងមានជំងឺមហារីកយូរឆ្នាំមកហើយតែទើបតែធ្វើទុកខ្លាំងការវិជាមួយឆ្នាំមុនគឺធ្វើទុកចំពេលស្ថានភាពប្រទេសមិនអាចបញ្ជូនឲ្យចេញទៅព្យាបាលនៅប្រទេសជិតខាងបានដែលដើរទៅឲ្យអ្នកនាងត្រូវសងំព្យាបាលក្នុងស្រុកយ៉ាងណាមិញដុំសាច់មហារីក ដែលបានធ្វើការវេកកាត់នៅកន្លែងចាស់នោះគឺបានព្យាបាលជាសះស្បើយហើយប៉ុន្តែមេនិកស្ម័នថាមេរោគមូហារិកមួយនេះបានសងំទៅកើតនៅកន្លែងថ្មីហើយទម្រាំតែដឹងគឺក្រុមគ្រូពេទ្យប្រាប់ថាឈានដល់ដំណាក់កាលចុងក្រោយឬដំណាក់កាលទី4ទៅហើយអ្នកនាងលីហួរជាអ្នកលើកទូរសាពរបស់អ្នកនាងស៊ិនអូដំផាឡា បានបញ្ជាក់ឲ្យដឹងពីស្ថានភាពជំងឺធ្វើទុករបស់អ្នកនាងថាអ្នកនាងសិនអូដំផូឡាកាលពីដំបូងគ្រាន់តែកូនកុនដុលឬដុំសាច់នៅត្រង់បំពង់កតៃប៉ុណោះហើយក្រោយពីការរកឃើញថាដុំសាច់នោះគឺជាដុំសាច់មហារិកតើបអ្នកនាងសំងំព្យាបាលដោយវេជ្ជចਿੰញផងនិងបាញ់កម្មរិទ្ធសមីផងហើយក៏ជាមានសភាពដូចជាដាច់ទៅហើយស្របពេលសុខភាពរបស់អ្នកនាងក៏មើលទៅគឺប្រសើរឡើងវិញផង អ្នកនាងបន្តថានៅដើមឆ្នាំ2021នេះអ្នកនាងស៊ិនអូដំផលាស្រាប់តែមានអក락ឈ្មោះក្បាលខ្ទោកខ្ទោកហើយឈ្មោះម្ដងម្ដងរອບម៉ោងដោយអ្នកនាងដែលជាសម័យខ្លួនមិនចាប់អារម្មណ៍ថានោះជាជំងឺធ្ងន់ធ្ងរនោះទេដោយសារតែពេលប្រាថ្នាបំបត្តិការជួយចាប់ក៏ប្រែជាបាត់ឈ្មោះក្បាលផងសព្វភាពចុកចាប់នេះគេតែធ្វើទុកខ្លាំងដោយពេលឈ្មោះក្បាលគឺធ្វើឲ្យអ្នកនាងក្អួតផងខ្សោយកម្លាំងផង ហើយអ្វីដែលមានការតอกស្លុតបំផុតគឺផ្នែកលលាក្បាលរបស់អ្នកនាងស្រាប់តែដុសពកចេញដែលមានន័យថានៅក្នុងខួរក្បាលគឺមានដុសសាច់ចំណែកអ្នកនំពីកឫកនេះបន្តថាក្រោយពេលធ្វើទុកខ្លាំងអ្នកនាងសឿនឧត្តមផល្លាត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យហើយក៏ត្រូវបានគ្រូពេទ្យរកឃើញថាមេរោគមហារីកដែលធ្លាប់កើតនៅកូនកណ្ដុលបំពង់កបានចូលទៅស៊ីដល់ខួរក្បាលនិងបានបង្កើតជាដុំសាច់ធ្វើឲ្យផ្នែកក្បាលប៉ោងឡើងដោយដុសពក អ្វីដែលក្រុមគ្រួសារទទួលយកមិនបានគឺមហារាជដែលទៅបង្កនៅក្នុងគូកបាលនោះបានឈានដល់ដំណាក់កាលចុងក្រោយដែលដំរូវឲ្យអ្នកនាងបានកម្រិយស្មីតែក៏មិនទាន់ដឹងថាតើនឹងមានលទ្ធផលបែបណានោះដែរក្រោយជ្រើសយកវិធីនេះមកទល់ពេលនេះអ្នកនាងសិនឧត្តមផល្លាកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យឯកទេសផ្នែកមហារាជមួយកន្លែងដោយដំរូវការក្នុងការព្យាបាលក៏កំពុងប្រឈមផងដែរ ស្របពេលដែលអ្នកនាងក៏មិនអាចជិញរកចំណូលបានប្រពន្ធចិត្តสนิทបានបន្តថាអ្នកនាងស៊ិនឧត្តមផលាគឺជានារីម្នាក់ដែលតស៊ូគូអោយសសើក្នុងនាមជាស្រ្តីថ្មីមាយកូន៣ដែលត្រូវស្วามីស្លាប់ចោលប្រមាណជាង១០ឆ្នាំដោយសារតែគ្រោះថ្នាក់ចរាចរណ៍អ្នកនាងប្រឹងច្រៀងប្រឹងសម្ដែងនិងប្រកបរបរតាមអនឡាញចិញ្ចឹមកូនទាំង៣ដោយមិនភົບប្រសពស្នេហាថ្មីនោះទេនាងពេលក៏ឡងមកអ្នកនាងត្រូវគេឃើញបង្ខំបង្ហើស្វែងរកមូលនិធិ ជួយដល់តារាកំសាត់កំសាត់រួមចំនួននិងជួយរំលឹកពីស្នាដៃរបស់តារាសិល្បៈចាស់ចាស់មួយចំនួនឲ្យគេបានស្គាល់នោះផងប៉ុន្តែអ្នកនាងបៃជាមណ្ឌលត្អូនត្អែពីជីវភាពរបស់ខ្លួនដោយសំបីតែកខ្លួនកើតជំងឺមហារីកហើយត្រូវព្យាបាលអស់លុយច្រើនម៉ឺនដុល្លារក៏អ្នកនាងមិនដែលតម្រូវឲ្យមានមហាជនជួយរៃអង្គាអ្នកនាងគឺជាកូនតូលនៅក្នុងគ្រួសារហើយក៏ជាអ្នកសិល្បៈដែលមានជំនាញច្បាស់លាស់ទាំងផ្នែកច្រៀងនិងសម្ដែងផងដែរ ពម្នាក់ៗមានការតក់ស្លុតយ៉ាងខ្លាំងជាពិសេសនៅពេលដែលដឹងថាជំងឺមហារីកនៅក្នុងគូក្បាលរបស់អ្នកនាងជាបានដល់ដំណាក់កាលចុងក្រោយអ្នកនាងលីហ៊ូដែលជាបអូនធัวនឹងជាអ្នកឡើងចុងមើលថែអ្នកនាងក្រោយពេលអ្នកនាងបញ្ជូនទៅសម្រាកនៅក្នុងមន្ទីរពេទ្យបានអាហាងថាកាត់ត្រឹមថ្ងៃទី27ខែ মে សាក្នុងឆ្នាំ2021អ្នកនាងនៅតែមានសភាពក្អួតនិងខ្សោយខ្លាំងតែអ្នកនាងនៅតែមានភ្លេចចិត្តរឹងមាំដោយតស៊ូជំនះនឹងជំងឺមហារីកមួយនេះ មិនទម្រន់នោះឡើយអ្នកនាងកហាក់បន្តស្លុតនៅពេលដឹងថាខ្លួនកើតជំនឿមហារិកឈានដល់ដំណាក់កាលចុងក្រោយនេះផងដែរគូបញ្ជាក់ផងដែរថាអ្នកនាងសិនអូដំផូឡាគឺជាអ្នកសិល្បៈដែលបានប្រឡូកក្នុងអាជីពជាអ្នកជំនាញតាំងពីអំឡុងឆ្នាំ1990ជាងប៉ុន្តែក្រោយពេលលបីលបាញ់ខ្លាំងអ្នកនាងបានបាត់មុខមួយរយៈរហូតដល់ឆ្នាំ2000ជាងទៅប្រឡប់មុខវិញហើយប្រឡូកអាជីពជាតារាសម្ដែង នឹងជាតារាចម្រៀងក្នុងអាហ្វេធម្មធំព្រមគ្នាក្នុងវ័យ41ឆ្នាំនៅក្នុងឆ្នាំនេះអ្នកនាងនៅតែមានរូបស្រស់ស្រស្សសុភាដោយមុនធ្លាក់ខ្លួនឈឺខ្លាំងអ្នកនាងនៅតែទទួលសម្តែងខណៈដែលក្នុងពេលទទួលសម្តែងនេះគឺជំងឺមហារីកក៏ធ្វើទុក្ខដែរតែអ្នកនាងនៅតែសុទ្រមបំពេញកာងារនិងលះបង់ក្រុមកាងារអ្នកសិល្បៈព្រោះតែអ្នកនាងមិនចង់ឲ្យគេដឹងថាអ្នកនាងកំពុងផ្ទុកជំងឺមួយនេះ